បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃអង្គារទី21ខែមករាឆ្នាំ2020បាទខ្ញុំខានចេញព័ត៌មានហើយនឹងខានអាប់ឡូតវីដេអូអរិយពេល3ថ្ងៃមកហើយដោយសារតែខ្ញុំមានការរវល់ជាមួយនឹងការងារនិងមិនទៅស្រួលខ្លួនឈឺអីចឹងជាដើមបាទថ្ងៃនេះយើងនាំព័ត៌មានថ្មីមកទៀតហើយគឺព័ត៌មាននេះដកស្រង់ចេញពីប្រភព freshnewasia.com ព័ត៌មានតោះទៅតាមដានព័ត៌មានទាំងអស់គ្នាសូមអរគុណចិនអះអាងថាមនុស្សស្លាប់កើនដល់6នាក់ហើយដោយសារវីរុសផ្លូវដង្ហើមថ្មីខណៈចំនួនឆ្លងវិញកើនដល់290នាក់តោះទៅតាមដានព័ត៌មានទាំងអស់គ្នាប៉េកាំងអភិបាលក្រុងវូហាននៃប្រទេសចិននាថ្ងៃអង្គារនេះបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារមេរោគកូវីដ-ប្រភេទថ្មីបានកើនដល់ 0.6 នាក់បានកើនដល់6នាក់ហើយរីឯចំនួនអ្នកឆ្លងវីរុសនេះនៅក្នុងប្រទេសចិនទាំងមូលបានកើនដល់291នាក់នេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន CNA នៅល្ងាចថ្ងៃអង្គារទី21ខែមករាឆ្នាំ2020ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ប្រទេសចិនបានបញ្ជាក់ថាក្នុងចំណោមអ្នកផ្ទុកវីរុសទាំង296អ្នកមាន270អ្នកឆ្លងស្ថិតនៅក្នុងខេត្តប៊ូប៉ៃហ៊ូប៉ៃខណៈទីក្រុងហាណាដែលមានចំនួនអ្នកឆ្លងច្រើនជាងគេគឺស្ថិតនៅទីនោះឯងហើយ5អ្នកនៅរដ្ឋធានីប៉េកាំង14អ្នកនៅខេត្តខ្វាងតុងនិង2អ្នកនៅទីក្រុងសៀងហៃទន្ទឹមគ្នានេះនៅមានករណីសង្ស័យជាង50ករណីទៀតដែលកំពុងស្ថិតក្រោមការតាមដាននៅក្នុងតំបន់ក៏ដូចជាខេត្តចំនួន14ផ្សេងទៀតទូទាំងប្រទេសចិនដែលក្នុងនោះរួមមានទាំងខេត្តជីលីងនៅឦសានខេត្តជាជាងនៅដើមនៅខៀខាងកើតនឹងទឹកនឹងខេត្តដីកោះហៃណានក្នុងថ្ងៃអង្គារនេះអញ្ញាធរចិនទើបតែបានប្រកាសថាបុគ្គលិកពេទ្យចំនួន15នាក់បានឆ្លងវីរុសខាងលើដែរដែលជាការឆ្លងតាមរយៈមនុស្សតែម្ដងតែមិនច្បាស់ថាកម្រិតនៃការឆ្លងវិងាយប៉ុណ្ណានោះទេនោះឡើយក្រៅពីនេះប្រទេសមួយចំនួនទៀតដូចជាថៃជប៉ុននិងកូរ៉េខាងត្បូងក៏បានរកឃើញអ្នកឆ្លងវីរុសផ្លូវដង្ហើមប្រភេទថ្មីនេះផងដែរដែលអ្នកទាំងនោះសុទ្ធតែធ្វើដំណើរមកពីក្រុងហូណាវូហានរបស់ចិនចំណែកឯអង្គការសុខភាពពិភពលោកបានប្រកាសឲ្យមានការកោះប្រជុំបន្ទាន់ក្នុងមួយសប្តាហ៍នេះគួរជម្រាបថា ការផ្ទុះឡើងនៃវីរុសថ្មីខាងលើមិនដែលមិនទាន់មានឈ្មោះផ្លូវការនៅឡើយបានធ្វើឲ្យគ្រប់គ្នានឹកឃើញដល់ករណីជំងឺរលាកផ្លូវដង្ហើមធ្ងន់ធ្ងរហៅថា SARS ដែលជាអំបូរCoronavirus ដូចគ្នា Virus SARS ក៏បានផ្ទុះ
ឡើងដំបូងនៅក្នុងប្រទេសចិនផងដែរហើយវាបានផ្ដាច់ជីវិតមនុស្ស78រនាក់កាលពីឆ្នាំ2002និង2003បាទនេះគឺជារូបថតបាទនៅប្រទេសចិនហ្នឹងហ៊ូណានសៀងហៃថៃឡែនអូជិតកម្ពុជាបាទនឹងហើយគឺជាបាទព័ត៌មានយើងត្រូវបានបញ្ចប់តាសូមអរគុណសូមជម្រាបលា